គណៈបញ្ជាការឯកភាពខណ្ឌមានជ័យបានដាក់គោលដៅត្រួតពិនិត្យច្បាប់ចរាចរណ៍ផ្លូវគោកនៅត្រង់ចំណុចរង្វង់មូលព្រះនរាយផ្លូវជាតិលេខ2ភូមិព្រែកតឡុង3សង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញនៅវេលាម៉ោង8យប់ថ្ងៃទី21ខែមករាឆ្នាំ2020គណៈបញ្ជាការឯកភាពខណ្ឌមានជ័យដឹកនាំដោយលោកឌីរ៉តខេមរុនអភិបាលរងខណ្ឌមានជ័យបានដឹកនាំកម្លាំងចម្រុះចុះត្រួតពិនិត្យច្បាប់ចរាចរណ៍ផ្លូវគោកត្រួតពិនិត្យអាវុធជាតិផ្ទុះគ្រឿងញៀនគ្រឿងស្រវឹងនៅត្រង់ចំណុចរង្វង់មូលព្រះនរាយផ្លូវជាតិលេខ2ភូមិព្រែកតឡុង3សង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញសមាជិកចូលរួមសរុប50នាក់រួមមានកម្លាំងអតិការខណ្ឌចំនួន25នាក់កម្លាំងមូលដ្ឋានកងរាជអាវុធហត្ថចំនួន10នាក់កម្លាំងសម្ដាប់ធ្នាប់ខណ្ឌសង្កាត់ចំនួន15នាក់ក្នុងនោះលទ្ធផលក្នុងការត្រួតពិនិត្យមានដូចជាបានត្រួតពិនិត្យរថយន្តតូចធំឆ្លងកាត់ចំនួន45គ្រឿងត្រួតពិនិត្យម៉ូតូឆ្លងកាត់ចំនួន92គ្រឿងរថយន្តដែលត្រូវបកកញ្ចក់ខ្មៅគ្មានម៉ូតូគ្មានស្លាកលេខត្រូវអប់រំគ្មានអាវុធជាតិផ្ទុះឆ្លងកាត់គ្មានសារធាតុញៀនឆ្លងកាត់គ្មានក្នុងការត្រួតពិនិត្យអាវុធជាតិផ្ទុះបានបញ្ចប់នៅម៉ោង9នាថ្ងៃដដែលសំអាងការរាជសីមានទទួលផាត់មកធ្វើសក់គ្រប់កម្មវិធីនិងមានទទួលបង្រៀនសិស្សទំនាក់ទំនងតាមទូរស័ព្ទលេខ0968082201និង0758586683មួយជាតិការម្ដងកុំឲ្យរំលងសំអាងការរាជសី